ជំរាបសួរបងប្អូនទាំងអស់គ្នាចានៅថ្ងៃស្ថានីយ៍ខ្ញុំបានមកព្រះវិហារបងប្អូនចាថ្ងៃ National Worship Day បងប្អូនចាដូច្នេះហើយបានជាគេពាក់កអាវតាមជំនឿជាតិគេបងប្អូនណាចានៅក្នុងក្មេងក៏គ្នាពាក់ដែរបងប្អូនចាចាហើយនេះគឺទិដ្ឋភាពជុំវិញព្រះវិហាររបស់យើងខ្ញុំThe little children.
So a teacup. Susan wants a bottle cap.
ងប្អូនឥឡូវកូនក្មេងគាត់ចេញពីកន្លែងជួយខ្ញុំបងប្អូនចានេះគាត់មកនៅកន្លែងនៅខ្វាត់យ៉ាងនេះគេធ្វើជាមួយច្រើនចាបងប្អូនអាចៀបលីងទៅធ្វើហើយបងប្អូនចាស្រាប់ថាបាត់ទូពួកយូចាពួកកូនក្មេងអីណាបាទស្គូស្រាប់មនុស្សចាស់គឺមានទីកន្លែងបងប្អូនខាងក្រៅមិញមួយខាងនេះមួយដែរចាចាឥឡូវខ្ញុំថានេះខ្ញុំដើរលេងចំណានឲ្យបងប្អូនចា